ពស់វែកដែលបញ្ចេញឫកគេមិនសូវខ្លាចទេតែគេខ្លាចបំផុតគឺមនុស្សមានចរិតមួយឯងឈរចាំតែខំមិនទេប្រគឺត្រូវតែទាំងអស់ប៉ុន្តែមិនដឹងថាត្រូវខាងណាមុននោះទេអានអ្នកសិនខ្ញុំនេះគឺជាអ្នកខុសទាំងអស់នេះរបងនៅតែនឹកនេះអ្នកនោះទៀតមែនអត់សុកសុកយកនោះមកឲ្យទាំងម៉ែទាំងកូនចង់បានស្អីឲ្យពិតប្រាកដទៅណោះតែមើលទៅហាក់ដូចជាមានបំណងអ្វីមួយអត់ជារឿងអញ្ចឹងមែនទេកូនចុះខ្ញុំមានបាននិយាយអីណាខ្ញុំគ្រាន់តែនិយាយថាមើលអត់ឃើញព្រៀងវាសនានៅខាងមុខនឹងតារឿងបូនពូកេងកងតែជូនទស្សនានៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV រៀងរាល់ថ្ងៃច័ន្ទហងគាពុធវេលាម៉ោង8ដល់ម៉ោង9យប់និងរះស្មីហងមាស HD TV វេលាម៉ោង12ដល់ម៉ោង13ថ្ងៃត្រង់